ថ្ងៃនេះខ្ញុំឲ្យប្រាប់ពីរបៀបការទាញយកវីដេអូមកសម្រាយរឿងដោយវិធីងាយៗមើលវីដេអូនេះឲ្យដល់ចប់ជាមួយគ្នាណាពេលនោះបងចូលក្នុងកម្មវិធី Google Chrome ជាមុនសិនណាបន្តមកទៀតបងបងសូមវាយតាមនេះបើសិនជាខ្ញុំនិយាយទៅប្រកាសជាជាប់ copyright ហើយបន្តមកទៀតបងបងសូមចុចទៅលើវីដេអូណាក៏បានដែលបងបងចង់យកវីដេអូហ្នឹងមកសម្រាយរឿងឧទាហរណ៍ថាសម្រាប់ខ្ញុំខ្ញុំយករឿងនេះចុចទៅលើវីដេអូភាគ1មកពេលនោះនឹងលោតចេញបែបនេះឲ្យបងបងឃើញហើយបន្តមកទៀតបងបងសូមចុច record នៅលើវីដេអូរបស់យើងដើម្បីឲ្យជាប់វីដេអូទាំងអស់ហ្នឹងមកកាន់ទូរស័ព្ទរបស់យើងមានន័យថាកន្លែងនេះគឺយើងថតវីដេអូចេញពីទូរស័ព្ទរបស់យើងយកមកសម្រាយរឿងដោយផ្ទាល់ខ្លួនឯងពេលដែលបងបងបានវីដេអូហើយបងបងសូមយកទៅចូលក្នុងកម្មវិធី edit ណាមួយដើម្បីនឹង voice over រួចជាការស្រេចហើយថ្ងៃនេះខ្ញុំឲ្យប្រាប់ពីរបៀបការទាញយកវីដេអូមកសម្រាយរឿងដោយវិធីងាយៗមើលវីដេអូនេះឲ្យដល់ចប់ជាមួយគ្នាណាពេលនោះបងបងចូលក្នុងកម្មវិធី Google Chrome ជាមុនសិនណាបន្តមកទៀតបងបងសូមវាយតាមនេះបើសិនជាខ្ញុំនិយាយទៅប្រកាសជាជាប់ copyright ហើយបន្តមកទៀតបងបងសូមចុចទៅលើវីដេអូណាក៏បានដែលបងបងចង់យកវីដេអូហ្នឹងមកសម្រាយរឿងឧទាហរណ៍ថាសម្រាប់ខ្ញុំខ្ញុំយករឿងនេះចុចទៅលើវីដេអូភាគ1។